ពាក់កៅអៅពណ៌ផ្កាឈូកមកញ៉ាំអីនៅធានមីមីថ្ងៃពហុហាដឹងតែបាន free cocktail មួយកែវថ្ងៃនេះនាំមិត្តភក្តិខ្ញុំមកញ៉ាំ fine dining បែបចិនម្ដងហើយជារៀងរាល់ថ្ងៃពហុហាគឺគេមាន event សៀងហៃណៃគ្រាន់តែអ្នកនរគ្នាពាក់កៅអៅពណ៌ផ្កាឈូកដូចខ្ញុំនេះហាដឹងតែបាន free cocktail មួយ cocktail ខ្ញុំយកនេះខ្ជួរណាខាងក្រោមហ្នឹងគេដាក់ស្ករស្រូវសាលីរួចចិត្តគេរៀងជូរអែមជូរអែមបមហូបខ្ញុំកំងនេះមែនគឺបបោហូហៀយកហ្មងខូកណៅរងមួយឆ្នាំម្ដងហើយមុខម្ហូបដែលខ្ញុំចូលចិត្តជាងគេគឺមាន់បំពងឆុងឈីងអូយឆាលីហូនេះក៏ឆ្ងាញ់ដែរខ្ញុំចូលចិត្តសាហាវនេះនេះនេះអាសាច់ចកាហ្នឹងណាទាំងសាច់កសាច់ជ្រូកឆ្ងាញ់ហ្មងបើសាច់ខនេះហាដូចចិត្តគេយ៉ាងផ្អែមហើយសាច់គេឡងទន់បើញ៉ាំជាមួយបាយសវិញគឺឆ្ងាញ់ហើយបើទៅកុំឡងឲ្យសោះជាមួយនឹងត្រីនេះខ្ញុំភ្លេចឈ្មោះបាត់ហើយប៉ុន្តែត្រីហ្នឹងឆ្ងាញ់បើណាគេចូលចិត្តបែប romantic បរិយាកាសសឹមសឹមហ្នឹងគឺត្រូវហើយ event គេហ្នឹងគឺសប្បាយហ្មងដែលពួកគាត់នាំគ្នារាំច្រៀងហើយគាត់ចែកត្រីនេះឲ្យគ្រប់តុហ្មងខ្ញុំមកចំថ្ងៃកូកណារហើយពួកគាត់មានជាការច្រៀងចម្រៀងជូនពរខ្ញុំហ្មងនិយាយទៅខ្ជួរណាស់ Happy Birthday នឹងឲ្យហើយគឺថែមចម្រៀងមួយបទបន្ទាប់មកដល់ dessert ម្ដង dessert ខ្ញុំកំងទាំង3ប៉ុន្តែចាប់អារម្មណ៍ជាងគេគឺ cream wasabi នេះតែមានអីរសជាតិគេប្លែកឆ្ងាញ់តែខ្ញុំចូលចិត្តអាដឡងនេះជាងគេនិយាយទៅគឺញ៉ាំច្រើនហ្មង។